បាទសួស្តីបងប្អូនបាទបាទខានជួបគ្នាយូរបងប្អូនណាបាទបាទជួបគ្នាប្រហែលថ្ងៃបងប្អូនអត់បានផុសវីដេអូទេអឺជាប់រវល់តិចហើយណាមួយប្រៀបក៏អត់ទាន់កកើតអីតែអញ្ចឹងមកមើលវគ្គនេះបានប្រហែលគូមិនគូបងប្អូនណាបាទអឺមេបាសិនបងប្អូនណាបាទនេះសិតតពួកមេបាទេបងប្អូនបាទអត់មានកូនណាទូលកូនអីទេបងប្អូនបាទហៅមកបងប្អូនហៅមកងាយងាយបងប្អូនណាបាទវិធីសាស្ត្រនោះគឺព្រៀបហៅមកនោះអត់មានអីច្រើនទេហើយតែមានចំណៃបងប្អូនបាទពេលដាក់ចំណៃយើងធ្លាប់ហៅទៅបងប្អូនណាបាទពេលដាក់ចំណៃយើងសាហៅវាទៅចាំវាមកហើយបាទនេះបងប្អូននេះព្រៀបបង្ហោកខ្មែរសល់2គូបងប្អូនណាបាទបងប្អូនត្រូវការអាចតាក់ទងបានមេបាបងប្អូនណាបាទអឺនេះគូនឹងជាមួយតំណក់ទឹកភ្លៀងហើយមេនេះគូជាមួយអសនោះនោះអសនោះអសនោះបងប្អូនណាបាទអសនោះហើយមេខ្មៅនេះអត់ទាន់ញីទេបងប្អូនណាបាទមេទេគេសោមបាក់ខ្ទួយនេះក៏មេដែរអូខ្ចោលពីខាងត្រង់នោះក៏បាទអញ្ចឹងអឺព្រៀបរបស់ហ្នឹងគឺអខ្លះអត់ទាន់មានកូនទេនឹងណានៃឈ្មោះញីទេបងប្អូនអើយបាទនឹងញីនឹងឈ្មោះនេះកូនផងអីផងឈ្មោះរេណានេះតោកបាទនេះកូននេះក៏គូផ្សេងដែរឃើញអានេះមានកងជើងហ្នឹងបងនេះនេះកងជើងក៏ខ្សែពណ៌ក្រហមហើយនេះវិញនឹងណានៃទេនេះឃើញអត់មានទេបាទព្រមច្រឡំហើយវាច្រឡំហើយខាងនេះអត់អីទេវាអត់ទាន់ចេះស៊ីចំណីកូនព្រៀបមន់អោះព្រៀបកងោកទេបងតាន់ប៉ងទេកូនធំធំអីកូនមានឡើងប៉ុណ្ណាណៃអីកូនប៉ុនមេប៉ុនបាយហើយកាលគេប៉ងបានមកក្របពីក្របគេហ្នឹងបងប្អូនអានេះនៅដែរតែព្រៀបបាល់ប៉ងទៀតដែរបងប្អូនណាបាទចាបាទនេះឈឺបាត់ឈឺជើងហើយបងប្អូនបាត់ឈឺជើងហើយធម្មតាវិញហើយទៀតបងព្រាបាល់ឲ្យមានមកគូបងប្អូនណាបាទអឺវាបកើតកូនបានមកពីរគ្រាប់តែវាផ្ទុកមកគ្រាប់អត់គ្រាប់ខ្ញុំឲ្យព្រាបនេះឲ្យព្រាបបាល់ឲ្យព្រាបម៉ូឌៀនខ្លាយនេះវាក្រាបជំនួសផ្ទុកចំណៃជំនួសទៅនេះឥឡូវកូនបានប៉ុណ្ណេះហើយហើយពណ៌ប្លែករហូតបងប្អូនណាបាទពណ៌ថានេះរៀងប្រភេទសាក់ពីមិនដឹងបងប្អូនតានេះពួកវាណាស់សូវមានសាក់ពីរទេបាទប្រភេទសុតហ្មងបាទផ្ជប់ចំណៃមួយអត់មួយវគ្គនេះហើយប៉ងអីតាណាប៉ងនេះបងនេះប៉ងបានមិនសាមញ្ញអឺស្អែកហើយជាប៉ងមកគ្រាប់ទៀតហើយម៉ូឌីណាក៏ញាស់ដែរបងប្អូនណាបាទញាស់បានមកគូមកញាស់ហើយបាទសត្វប្រៀបញញខែនេះបងប្អូនណាបាទនេះបងប្អូននេះបាទល្អបងប្អូនណាបាទ King Tiger គឺនៅប្រៀបនាំសារអ្នកភ្ជាប់ចំណៃតឆ្លៀតពេលយកតិចថតឲ្យបងប្អូនមើលស្ងាត់បងប្អូនណាបាទនេះប្រៀបបាល់នេះមួយទៀតវាចេញពណ៌រៀងសដូចជាលាយខ្មៅដូចមេអំបៅអញ្ចឹង
អឺមួយទៀតព្រៀបងោកបងប្អូននេះអានេះព្រៀបងោកអានេះព្រៀបបាល់ព្រៀបបាល់នៅលើមិញណាគូវាខ្មៅមិញណាហ្នឹងឯងដែលសារវាអត់ចុកច្នៃបងប្អូនអត់ចុកច្នៃគឺខ្ញុំយកមកដាក់ហ្នឹងទៅវានេះវាចុកអានេះក៏វាចុកហើយពីនេះពីអ្នកនេះចុកចឹងបងប្អូនណាបាទអពីនេះវាអត់មានមេជីវិតទេធ្វើមេដោះបងប្អូនអានេះមេដោះទេបងប្អូនណាបាទហ្នឹងឯងចឹងវាចុកកូនបានល្អបងប្អូនបាទស្លូតស្លូតអានោះព្រៀបបាល់អានោះស្លាប់សហ្នឹងបងប្អូនបាទស្លាប់សនេះព្រៀបបាល់ចឹងក៏វាបានដំណើរការល្អតែថាមានមេដោះដែរអត់មេដោះធ្វើកូននឹងងាប់មួយតែឥឡូវខ្ញុំមកថតប្រៀប King Tiger នេះពណ៌ហាច់ចេញពណ៌ខ្មៅបងប្អូនណានេះកូននេះចេញពណ៌ខ្មៅ Tiger ពណ៌ខ្មៅស្អាតបងប្អូនណាបាទចាំមើលទៅអែមអែមធំធំណាបាទដល់ឆ្លោះហើយមេវាចុកបានតែមួយមួយបងប្អូនចឹងខ្ញុំដាក់ឲ្យប្រៀបនាំសារចុកច្នៃវិញអីតើខ្ញុំអត់លាក់បាំងជាមួយបងប្អូននេះទេបាទការចិញ្ចឹមសត្វហ្នឹងអានេះកូនព្រៀបងោកខ្ញុំតម្លាក់មកដីហើយដើម្បីឲ្យមេរកមេបាវារកពងឬក៏ឲ្យវានឹងផ្សំជាមួយការស៊ីចំណីបាទវានៅក្នុងហ្នឹងវាអត់ចេះស៊ីចំណីទេបងប្អូនណាបាទនឹងសាស្ទាបកែបាទបងប្អូនណាបាទនោះខ្លះពងនឹងដីហើយត្រង់នឹងដល់មិនទេបាទការអភិវឌ្ឍត្រង់ហើយជាសបុកនេះហើយជារូបឆោមិនដឹងអីមិនដឹងអីមិនដឹងបាទសិនជាវាអត់ណយទៀនណាដោយសារប្រៀបធំធំហ្នឹងបងប្អូននេះនេះប៉ណ្ណាពូអានេះអត់តចេះស៊ីចំណីទេគេទៅសំចេះស៊ីចំណីប៉ុណ្ណឹងណាបាទដោយសារយើងដាក់ចោលក្នុងសរុបហ្នឹងវាអត់ចុះដីទេបងប្អូនចាប់តលាក់មេអត់ចុកតែនេះគឺសាក្រោយទេបងប្អូននេះអានេះកូនសាក្រោយទេអានេះគូគេមិនដឹងនេះមានកងជើងអត់អត់អាមួយពីរមួយអត់អានេះកងជើងខាងស្ដាមអើខាងឆ្វេងអានេះញីញីតាញីអត់មានកងជើងគូនេះមានមួយគូណាណ້ອຍទេបងប្អូនឃើញ Tiger នេះនេះ Tiger ទេបងប្អូនមិនសក់មិនខ្មៅទេនេះ Tiger ទេតែវាស្លាបវាខ្មៅឃើញនេះនេះបងប្អូន Tiger ខ្មៅហ្នឹងហើយបងប្អូនចាំមើលព្រៀបនឹងមកក្រោកវិញញាស់ទៀតនេះនេះកូនគេកូនព្រៀបនាំសាទេបាទបាននឹងក្របក្របឯងហើយបន្តទៅខ្ញុំនឹងតម្លាក់វាចុះហើយវាពងណាពងយកតពងវាដាក់ឲ្យគេក្រាបវិញបងមកទីណាបានមកចេះហៀងបងប្អូនណាបាទឥឡូវបានមកគូហើយពាក់មិនបានមកចេះហៀងហើយ EU មកទីណា EU នេះទៅរៀងចមុះវិញបងប្អូនណាបាទចង់ចមុះឡាតចមុះអីអស់ហើយទៀតសត្វតាមជាមជាហៀងបងប្អូនណាបាទសត្វតាមជាមជាហៀងតែមិនដឹងញីឈ្មោះទេអត់ដឹងទេអានេះញីនេះព្រៀបងោកខ្មែរបាទញីណាសត្វតាមជាមជាហៀងសវោមជាមជាហៀងបងប្អូនណាបាទតែមិនដឹងញីឈ្មោះលើព្រៀបតាមសានេះចឹងនេះដឹងអញ្ញាអណាគូវាណាណៃទេបងប្អូនអើយវែងអស់ហើយបាទវែងអស់បងប្អូនណាបាទដឹងអណាគូវាណាមិនគូវាទេហើយរស់ស៊ីចាំប្រឹកមកឲ្យស៊ីស្រូវមកបាទឲ្យស៊ីស្រូវទៅជប់ឡើងស៊ីស្រូវទៅហើយរស់ស៊ីនោះព្រៀបបាល់មកខ្ញុំនោះធំណាស់តែមិនដឹងញីឈ្មោះទេតើបានមកបងប្អូនទេអត់តន់សេកនៅសលេងជីបជីបឡើយទេដល់មកផងវីដេអូមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេអរគុណច្រើនបងប្អូនណាដែលជួយតាមដាននិងទស្សនាវីដេអូរបស់ខ្ញុំកន្លងមក
បងប្អូនអ្នកដែលមកក្រោយសូមជួយចុចពីថាជាវហ្នឹងបាទម្នាក់តិចតិចទៅដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទបន្តទៀតបងប្អូនណាបាទដល់ហើយបងប្អូនការចំសัตว์គឺត្រូវការតស៊ូបងប្អូនណាបាទតស៊ូព្យាយាមបានបានសម្រេចអានេះក៏ប្រៀបបាល់ដែរមិនជាងដែរតែបាល់តូចទេបងប្អូនលោកឃើញធំមកនោះស្រូវហ្នឹងណាបាទស្រូវអស់នេះសុទ្ធសុទ្ធតែខ្ញុំត្រាំទឹកយកសវកសដីវាចេញហ្នឹងបងប្អូនណាបាទហៅខុសៗគ្នាតែខាងខ្ញុំវាហៅសដីអញ្ចឹងបងប្អូនតែខាងខ្ញុំគេហៅសដីអញ្ចឹងគឺខ្ញុំបាទត្រាំទឹកពីបីជប់អីបងប្អូនណាបាទបាទខ្ញុំយកមកដាក់ហាលដាក់អីឲ្យវាស៊ីវិញគូនេះក៏មិនដឹងគូនៅណានៅណីបងប្អូននិយាយទៅអត់បានចាប់គូបងប្អូនស្ដាយដែរហើយនេះមិនដឹងហ្នឹងហើយមិនដឹងគូវានេះគូវាអានេះមេបាទេហើយនេះព្រាបបាលខ្ញុំនេះអត់ទាន់រិចទេបងប្អូនណាបាទវាអត់ទាន់រិចទេហើយឈ្មោលមិនដឹងនោះអានេះគេបោលឯណាអឺវ៉ាអង្គផងចាំមើលរកចាប់គូពីបីគូទុកគ្រាន់តែចែកឲ្យបងប្អូនចឹងព្រោះដោយសារទាំងណានៃទេបងប្អូនបើចាប់គូរកស៊ីតែចំណៃបងប្អូនស្រូវវាចង់ស៊ីអបាល់នេះដាក់ជាមួយមីខ្មៅនេះបាទខ្មៅញីយ៉ាងព្រៀបអស់បាល់ដាក់មួយមួយខ្មៅនេះយកបានមកគូទៀតព្រោះមានតែមកគូទេមេបាខ្ញុំយកបានមកគូទៀតបានពីរគូនៅបងប្អូនវីដេអូមានតែប៉ុណ្្នឹងបងប្អូនណាអរគុណច្រើនមកជួបគ្នានៅថ្ងៃស្អែកបន្តទៀតអរគុណច្រើនបងប្អូន